មកចេញឯមែន ចា តោះជីកង់ដើរលេង តោះ ចេញពីរៀនហ៊ានដប់កូនស្រីគេដើរលេងអូនប្រងយកមកធ្វើសង្សារនេះគឺជាស្នេហាកាលពីក្មេង នេះជីកង់ល្មិញហ្នឹងអត់បើកតិចអីហីអត់យកខ្សែនេះអូនមានឈឺអីអត់បើດູម្នាក់ឯងប្រហែលជាឈឺតែបើດູពីរនាក់អត់ឈឺគឺថាបានដែរតោះយើងប្រយ័ត្នទៅទៀតដួលមិញនេះដាច់កង់បាត់ហើយចង់យើងជាតិកើតទេមានតែបច្ចេកស្អីគេដួលមិនតិចសុំដាច់កង់កង់នឹងម៉ែបងក៏ដើរជាពីរនាក់ឯណាចឹងក៏ដែរតាមពីក្រោយមកអូយអត់ណាតែមិនសួរតែរត់ទៀតអត់រត់ដើម្បីមនុស្សដែលខ្លួនស្រឡាញ់ត្រូវតែស៊ូទ្រាំ យប់ហ្នឹងអូនឯងធ្វើអីអូអូនធ្វើម្ហូបខ្លះក្លោកហ្នឹងណាថាម៉េចអូនឯងចាក់ខ្លះក្លោកអូច្រឡំធ្វើលោកឡាក់ហ្នឹងណាចាំតែចាក់ខ្លះក្លោករត់ចាក់ដែរហេចាក់ខ្លះក្លោកល្បីឈួតទេអីល្បីតែវិនេះចាក់គំលប់គ្នាលេង កូនអ្នកសៃ Oh my god ជូនគ្នាមកដល់ផ្ទះទៀតអូយបើកូនឯងវិញណាជូនដល់ក្នុងបន្ទប់ហ៎ឲ្យដូចឯងកាលពីក្មេងអូយច្រឡំយកកាពិតមកនិយាយលេងហើយអ្នកសល់ដឹងអត់ហ្នឹងថាកូនមានស្នេហានោះក្នុងវ័យសិក្សាទៀតបើយើងជាម៉ែវិញណាខ្មាស់គេស្លាប់ហើយ អត់ទេយកនឹងទៅនិយាយដើមសិនឲ្យវាទូទ្រុងទីឥឡូវទៅទ្រុងខ្លាំងណាស់អឺមីក៏ទៅចឹងអឺច្រឡំផ្លូវ ហ្នឹងមិនមែនកូនឯដែលសញ្ញាត្បាល់ហ៎ល្បីតែស្អាតឆ្លាតឲ្យនឹងប៉កែអីតែកុំមកជ្រឹកដូចផ្លែខ្វិតរឿងខាងក្រៅចុះខាងក្នុង ចាមីង មានសង្សារជិះមកដល់ផ្ទះទៀតអត់ទេខ្មាស់គេសោះ ចាមីង កុំឡើងមិនទាន់ទេចេះមានស្នេហាបាត់មិនដូចយើងសោះពេលរៀនក៏គ្មានស្នេហាសំបីពេលចាស់ទៅហ៎ក៏គ្មានស្នេហា Alone in the bus អូយមើលខ្យល់បោះខ្លែងបានណាចាំនៅមីងអញខ្ញុំចូលផ្ទះហៅបាយ ស្អីគេនេះវាប៉ុណ្ណឹងហើយមិនទេឈឺចាប់ទៀតអូប្រហែលខ្លាចយើងទៅដឹងអើ ហើយការដួលហ្នឹងហ៎ពវល់ឯពវល់តិចបាច់ក្អួត អើ ចឹងខ្ញុំទៅផ្ទះសិនហើយ អើអើអើអូយវិលមកមីទៅអញសាហាវមិនវៃដៀលវាបន្តិចសោះច្រើនរឿងក្រៅដែរឲ្យពេលយូឡាយកូនកាត់ទីយោ បញ្ជាដូចច្បាប់500សុំបន្តិចពីរផ្លែស្លឹកជីជីបន្សុយផងណាទិញយកលុយរាយហ្នឹងណាទៅរាយកង់តាបងសម្បត្តិបងឯងញ៉ាំនំអីហ្នឹងមែនទៅទៅនឹងបានហើយអូបងញ៉ាំនំស្រួយហ្គោដែនហ្នឹងណាណាចាំមកឲ្យមកកញ្ចប់បងយកចិត្តយកដាក់ទៅរៀនហ្នឹងណាតែមកកញ្ចប់ហ្នឹងឆ្អែតហ្មងដោយសារមានច្រើនប្រទេសនៅក្នុងហ្នឹងស្រួយឆ្ងាញ់ម្ល៉េះហើយនំស្រួយហ្គោដែនមានប្រមាណរសជាតិ នំស្រួយ Golden មានពីររសជាតិរសជាតិ Strawberry និងរសជាតិសូកូឡានំស្រួយ Golden ជាប្រភេទនំស្រួយបន្ទះស្រួយឆ្ងាញ់ផលិតផលរបស់ប្រទេសឥណ្ឌូនេស៊ីពេញនិយមសម្រាប់យុវវ័យសម័យថ្មីញ៉ាំបានគ្រប់ពេលវេលាគ្រប់ទីកន្លែងហើយនំស្រួយ Golden តម្លៃសមរម្យរសជាតិឆ្ងាញ់តម្លៃដូចនំតែ Golden ដែរចាការវិខ្ចប់ស្អាតប្លែកនិងមានគុណភាពអាជីវករយកទៅលក់ដឹងទឹកចំណេញហ្មងហើយជាពិសេសមានរោងនៅក្នុងកេះដូចជាអាវយឺតជាដើមចាស្អាតសាហាវហ្មង សម្រាប់ជីវករចង់បាននំស្រួយកណ្ដែនយកមកនំឬលក់រាយសូមតាក់ទងតាមលេខទូរស័ព្ទ077 889 987ហើយនំស្រួយកណ្ដែនអាចទៅដាក់ក្នុងកម្មវិធីបុណ្យកម្មវិធីការកម្មវិធីជប់លៀងដំណើរកម្សាន្តកាន់តែអែម។